ខ្ញុំនៅក្មេងសង្គរមរៀមច្បងលើខ្វាំងទីងទួយអាជាស្រ័យមានក្រុមខំដីជួយណែនាំផងលើត្រង់ខ្ញុំតម្រង់ហើយដើរមិនចូលចិត្តទេអាក្បាញ់ធរមងខ្លួនក្មេងចង់លេងផ្លូវធំមិនដែលអាចខ្សែឬក៏ពឹងខ្នងធ្លាប់តែនៅស្រែមិនដែលស្គាល់ទីក្រុងក្លិនស្រូវជាប់